អាជ្ញាធរខេត្តប៉ៃលិនកំពុងបន្តកែលម្អរមណីយដ្ឋានធម្មជាតិទឹកធ្លាក់អូតាវ៉ៅដើម្បីទាក់ទាញភ្ញៀវទេសចរក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរថ្ងៃទី7ខែមេសាឆ្នាំ2023លោកជំទាវបណ្ឌិតបានស្រីមុំអភិបាលនៃគណៈអភិបាលខេត្តប៉ៃលិនអមដំណើរដោយក្រុមការងារបានអញ្ជើញពិនិត្យមើលការរៀបចំកែលម្អសោភ័ណភាពនិងអនាម័យបរិស្ថាននៅរមណីយដ្ឋានធម្មជាតិទឹកធ្លាក់ភ្នំខៀវអូតាវ៉ៅស្ថិតក្នុងភូមិខ្លងសង្កាត់អូតាវ៉ៅក្រុងប៉ៃលិនខេត្តប៉ៃលិនដើម្បីត្រៀមទទួលភ្ញៀវទេសចរជាតិនិងអន្តរជាតិក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរនាពេលខាងមុខលោកជំទាវបណ្ឌិតបានស្រីមុំអភិបាលខេត្តប៉ៃលិនបានមានប្រសាសន៍លើកឡើងថារាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំរបស់សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីគឺបានបន្តខិតខំប្រឹងប្រែងដោះស្រាយនូវរាល់ការលំបាកនិងសំណូមពររបស់ប្រជាពលរដ្ឋព្រមទាំងបានខិតខំកសាងអភិវឌ្ឍប្រទេសជាតិឲ្យមានការរីកចម្រើនលើគ្រប់វិស័យជាពិសេសការកសាងហេដ្ឋារចនាសម្ព័ន្ធរូបវន្តនានាដូចជាផ្លូវស្ពានសាលារៀនមន្ទីរពេទ្យជាដើមហើយបច្ចុប្បន្ននេះរដ្ឋាភិបាលខេត្តប៉ៃលិនបានខិតខំកែលម្អហេដ្ឋារចនាសម្ព័ន្ធសាធារណៈក្នុងខេត្តជាពិសេសអភិវឌ្ឍតំបន់រមណីយដ្ឋានទេសចរនានាឲ្យបានកាន់តែល្អឡើងដើម្បីទាក់ទាញភ្ញៀវជាតិនិងអន្តរជាតិមកកំសាន្តក្នុងខេត្តប៉ៃលិនយើងឲ្យបានកាន់តែច្រើនឡើងដែលជាកត្តាមួយចូលរួមចំណែកក្នុងការជំរុញកំណើនសេដ្ឋកិច្ចជីវភាពរបស់ប្រជាពលរដ្ឋឲ្យបានកាន់តែប្រសើរឡើងលោកជំទាវបណ្ឌិតអភិបាលខេត្តបានមានប្រសាសន៍បញ្ជាក់ថាដោយមើលឃើញពីសក្តានុពលនៃវិស័យទេសចរធម្មជាតិនិងដើម្បីលើកកម្ពស់សោភ័ណភាពរមណីយដ្ឋានធម្មជាតិទឹកធ្លាក់ភ្នំខៀវអូតាវ៉ៅឲ្យកាន់តែល្អប្រសើរឡើងលោកជំទាវបានណែនាំឲ្យយុវជនសសយកខេត្តសហការជាមួយមន្ត្រីជំនាញបន្តធ្វើការរៀបចំសណ្ដាប់ធ្នាប់អនាម័យនិងកែលម្អហេដ្ឋារចនាសម្ព័ន្ធប្រកបដោយសុវត្ថិភាពសម្រាប់ទទួលភ្ញៀវទេសចរចូលមកកំសាន្តនៅលើទឹកដីដ៏តូចច្រឡឹងនៃខេត្តត្បូងពេជ្រមួយនេះជាពិសេសនៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរឆ្នាំរោងឆស័កពុទ្ធសករាជ2568គ្រិស្តសករាជ2024នាពេលខាងមុខឱកាសនោះផងដែរលោកជំទាវបានស្រីមុំក៏បានមានប្រសាសន៍សំណូមពរដល់បងប្អូនប្រជាពលរដ្ឋនិងភ្ញៀវទេសចរទាំងអស់ដែលមកកំសាន្តតាមរមណីយដ្ឋាននានាក្នុងខេត្តប៉ៃលិនត្រូវរួមគ្នាសម្អាតអនាម័យបរិស្ថានដែលត្រូវវេចខ្ចប់កាកសំណល់សំរាមឲ្យបានល្អនិងនាំយកទៅទុកដាក់ឲ្យបានត្រឹមត្រូវតាមក្បួនខ្នាតជៀសវាងការបោះចោលសំរាមគ្មានសណ្ដាប់ធ្នាប់និងធ្វើឲ្យប៉ះពាល់ដល់សុខភាពនិងអនាម័យសាធារណៈសូមបញ្ជាក់ថារមណីយដ្ឋានទឹកធ្លាក់អូតាវ៉ៅជារមណីយដ្ឋានធម្មជាតិល្បីជាងគេនៅក្នុងខេត្តប៉ៃលិនដែលមានទឹកធ្លាក់រហូតដល់9ជាន់និងមានចម្ងាយចេញពីផ្លូវជាតិលេខ57ប្រមាណជាង7គីឡូម៉ែត្រស្ថិតនៅក្នុងភូមិខ្លងសង្កាត់អូតាវ៉ៅក្រុងប៉ៃលិនខេត្តប៉ៃលិនហើយបច្ចុប្បន្នអាជ្ញាធរខេត្តបានស្ថាបនារួចរាល់នៅផ្លូវបេតុងអាមេប្រវែងជាង3គីឡូម៉ែត្រឡើងទៅកាន់រមណីយដ្ឋានទឹកធ្លាក់អូតាវ៉ៅនេះដើម្បីសម្រួលដល់ការធ្វើដំណើររបស់ភ្ញៀវទេសចរជាតិនិងអន្តរជាតិ។